បាទមានច្រើនទៅគាត់ស្គាល់មើលមានច្រើនបាទហើយមិនត្រឹមតែប៉ុណ្ណោះទេវាសោតនិងឈោកសម្រាប់បងប្អូនដែលចង់លក់ផលិតផលផ្សេងៗក្នុងវាសោតបានទាំងអស់ហើយ app នេះគឺជា e-commerce មិន app គ្រាន់តែធម្មតាទេបាទ app ធំមែនតើយើងមកពុកពៀបាទយើងរៀនដល់ពេលជា1ឆ្នាំហើយឥឡូវនេះយើងទៅទៀតដាក់សាកល្បងហើយបាទអញ្ចឹងនេះគឺជាឱកាសមួយដែលខ្ញុំចង់ជម្រាបជូនបងប្អូនថានៅស្រុកខ្មែរគឺយើងមានវាសោតនៅត្រឹម8យើងមាន app នេះគឺខ្ញុំតតែម្ដងកូនខ្មែរឲ្យខ្ញុំធ្វើអញ្ចឹងសង្ឃឹមថាមិនមែនតែបងប្អូនទេខាងក្រៅខាងក្រៅស្រុកនេះក៏ចង់សហការក៏ចង់ដាក់ផលិតផលផ្សេងៗក្នុងក្រុមហ៊ុនវាសោតតែម្ដងអរបងប្អូនបាទអញ្ចឹងកុំឲ្យមើលច្រឡំទៀតខ្ញុំធ្វើការជាមួយគាត់នេះបន្តិចទៀតគាត់ដាក់ផលិតផលផ្សេងៗក្នុង app របស់ខ្ញុំបាទអញ្ចឹងបងប្អូនអាចងាយស្រួលក្នុងការស្វែងរកឧបករណ៍ភ្លេងតន្ត្រីចង់រៀនពីបច្ចេកទេសប្រព័ន្ធសំឡេងបងប្អូនបងជាប្រចាំខែក៏បានបងចង់បងជាប្រចាំឆ្នាំក៏បានបងប្អូនចង់ទិញមេរៀនដាច់ក៏បានគឺមានទាំងអស់សូមជួយ scroll តិចមកអឺរួចទៅមកបាទទៅទៀតហើយនៅក្នុងរបស់យើង website យើងគឺ vs.isound.com បាទអញ្ចឹងអរគុណបងប្អូនអញ្ចឹងបងប្អូនអាចមានឱកាសច្រើនជាមួយនឹង app របស់ VS Sound យើងគឺយើងគ្រប់គ្រងច្រើនបងប្អូនអាចសហការជាមួយយើងបានបងប្អូនផលិតផលរាល់ការ demo ជាពិសេស event ខ្ញុំធ្វើទាំងប្រមាណចំនួនមួយបងប្អូនធ្វើ event ទាំងប្រមាណដាក់នៅក្នុង VS Sound តែម្ដងទៅគេឆែកយកមើលទៅតើយើងបានធ្វើខ្លះក្នុង VS Sound អញ្ចឹង VS Sound គឺជាក្រុមហ៊ុនមួយឯករាជ្យយើងអត់ប្រចាំការថាយើងបង្កើតបងប្អូនណាទេធ្វើដើម្បីខ្មែរទាំងអស់គ្នាបាទអញ្ចឹងអរគុណច្រើនសូមរងចាំហើយខ្ញុំជួយបងប្អូនតាម app របស់យើងឬក៏តាម page របស់ខ្ញុំសម្រាប់បងប្អូននៅពេលក្រោយបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាបាទអរគុណច្រើន។